មានតែកក់មានអីលើក្បាលលើខ្លួនចឹងហ្នឹងទៅអាចាក់អីដាច់ភ្លើងដាច់ភ្លើងណាអើអឺដាច់ភ្លើងមែនអឺអីស្មាច់ហ៎ស្អីនឹងដៅមានអ្នកដាក់ខ្លួនដាក់ក្បាលដាក់មុខដាក់អីចឹងដៅដាច់ភ្លើងមែនដាច់ភ្លើងមួយម៉ោងជាងហើយងប់អំខានដាច់ភ្លើងហើយកម្ដៅឡើង341ទៀតណាអឺអូយងប់ហើយឥឡូវពុកឲ្យអាឡូវាទៅរកមើលនេះហៅមើលគេហៅមើលឡាននេះអើហៅមើលឡានទៅណាអាហៅមើលឡានទៅណាហៅមើលឡានជួលដល់ទៅហែលទឹកអញ្ចឹងហ៎អឺអូទៅបាត់ហើយហ៎ទៅបាត់ហើយឡូវលឹងបានឡានឯងមកដល់ទេមិនស្មានណាគាត់មកទេអឺអណិតដល់ហើយអឺដាច់យូរអ្ហ៎ដាច់យូរឯងមកជាងឯងមកជាងឯងអូអឺទៅមកវិញទៀតចឹងតែឡូនទៅបាត់នៅទៅបានដល់ខាច់តែមើលមើលកំភ្លើងជាក់ចឹងអាកាត់យូនហាលទឹកតិចបានចឹងនេះត្រាំទឹកបានចឹងនេះក្តៅងាប់ហ្នឹងអត់អីទេចឹងអូមិនធំឡូវមកហ្នឹងមកហើយមកហើយអាបកាច់ហ្នឹងឯងទៅមកអីអាឡូឯងមកដាក់ឡានការ៉េមកឲ្យហីមានឡានមានឡានដាក់ទឹកដៃត្រឹមត្រូវបែបអីយ៉ាអីមានឡានមានឡានដាក់ទឹកឲ្យចងកស៊ូទៀតនោះមើលចេញមកមើលចេញមកទាំងអស់នេះមើលអីមានតាំងតុកមានអីទៀតអញយ៉ាអូអានេះចង់ស្អីឲ្យវាវាធ្វើចឹងឲ្យយើងឲ្យឡានមកឯងហើយលឹង5ដល់បងអញ្ចឹងបានណាជិះអត់បែជីវងមិនថ្ងៃទេតទៅទៅហែលទៅហែលអូដាច់ភ្លើងដាច់មើលអូដាច់ភ្លើងក៏ដាច់អាស្ដៅមកខាងនេះប្រាប់តែថាទីមិនសុំភ្លើងមួយទៅអត់ទេចុះឲ្យមិនទីមកហើយបាត់លើកបាល់ឯងឃើញក្តៅទិញគឹងទិញមិនសិនភ្លើងមួយអត់ហើយណាបងហ៎ហើយគេហើយមកឯងគេមានក្តៅឯងយ៉ាអាគេក្តៅហែកអត់ទេក្តៅលោកអើអូយអញអញឯភ្លើងស្មានណាបានមកទេមើលហែកទឹកឥឡូវហែកទឹកមកចុះទៅហែកអើយអើយលៀងលៀងកាសណាអឺដាច់ភ្លើងអូហើយឆៃឡងជើងដាច់ដាច់បើណែបើបើបើអើក្តៅមកដល់ក្តៅសុំតែធំធំមកក្តៅដេកនឹងមកក្តៅហ្នឹងហួយក្តៅគេអីក៏2ម៉ោងណាអើអូឥឡូវមិនដល់ហើយអើយឡើយបាត់ហើយទៅសមុទ្រចឹងណាកាមេរ៉ាមើលថៃមើលឃើញឃើញមកឃើញភ្លឹងឯងភ្លឹងដែរក្តៅណាស់ណាស់ណាស់ត្រាំបានមានត្រាំកោឥឡូវសមុទ្រអានោះដូចសមុទ្រណាស់នេះអើយសមុទ្រមកអូអូអូកំមកខំគ្រឿងមែអាបួនអ្នកហ្នឹងណាណាអើតុំឃើញមកតុំឃើញអាបួនអ្នកហ្នឹងហើយអើអូខេតាអូខេអូខេអរគុណបងអរគុណអរគុណដល់ថ្ងៃអូយយយយមកមកណាស់ទីកោះ